រាត្រីមួយដែលមានព្យុះភ្លៀងបោកបក់យ៉ាងខ្លាំងដើម្បីឃុំគ្រងនិងការពារកូនតូចៗកុំឲ្យធ្លាក់ក្នុងគ្រោះមហន្តរាយនេះបក្សីមេត្រដាងស្លាប់បិទបាំងកម្លាំងខ្យល់និងដំណក់ទឹកភ្លៀងកុំឲ្យទៅទឹកកូនដែលកំពុងរងាញាប់ញ័រនៅក្នុងសម្បុកជាអកុសលមេឈើមួយមែកបានធ្លាក់មកចំស្លាបខាងឆ្វេងនិងជើងម្ខាងទៀតរបស់បក្សីបណ្ដាលឲ្យវារងរបួសយ៉ាងធ្ងន់ធ្ងរចាប់ពីថ្ងៃនោះមកបក្សីមេពុំអាចហោះហើរទៅណាបានទៀតវាបានត្រឹមតែលោតមួយមួយជាមួយនឹងជើងម្ខាងដែលនៅសល់ដើម្បីរើសគ្រាប់ធញ្ញជាតិនិងត្រួយស្មៅចិញ្ចឹមកូនតូចៗដែលកំពុងរងចាំអាហារទោះបីជាចិញ្ចឹមនិងថែរក្សាកូនដោយពិការភាពរបស់វាកូនបក្សីទាំងឡាយក៏បានធំធាត់និងដុះស្លាបគ្រប់គ្រាន់សម្រាប់ចាស់ចេញពីទ្រនំកំសត់ពួកវាទទះស្លាប់ដែលបានដុះរោមពេញហើយចេញពីសម្បុកម្ដងមួយម្ដងមួយដោយពុំបានលាមេបក្សីឬក៏ងាកក្បាលមកមើលមេរបស់វាសូម្បីតែម្ដងបក្សីមេសំងំនៅក្នុងសម្បុកដោយកែវភ្នែកទាំងទ្វេតែងតែសម្លឹងទៅលើលំហមេរងចាំស្រមោលកូនៗដែលសង្ឃឹមថាពួកគេអាចវិលត្រឡប់មកវិញក៏ប៉ុន្តែក្តីសង្ឃឹមរបស់ម្ដាយអភ័ព្វពុំអាចក្លាយជាការពិតឡើយរដូវមួយកន្លងផុតចូលមកដល់រដូវកាលថ្មីជាបន្តបន្ទាប់សម្បុកចាស់បានប្រែពណ៌និងធ្លាក់រប៉ាត់រប៉ាយដោយអន្លើមេបក្សីនៅសំងំនាទីនេះដដែលគ្មានសំឡេងត្អូញត្ងោដោយទោះបីជាវាដឹងថាខ្លួនកាន់តែចាស់និងខ្សត់ខ្សោយកម្លាំងយ៉ាងណាក៏ដោយថ្ងៃមួយសំឡេងទទះស្លាប់ដែលបានធ្វើឲ្យមេបក្សីត្រេកអរនិងរងចាំជាយូរមកហើយនោះបានចុះមកទុំនៅក្នុងសម្បុកវាគឺជាកូនមួយក្នុងចំណោមកូនឯទៀតរបស់ខ្លួនដែលបានវិលត្រឡប់ក្តីអំណររបស់ម្ដាយអភ័ព្វបានរលាយបាត់មួយរំពេចត្បិតបក្សីកូនមួយនេះពុំមែនមករកម្ដាយរបស់វាទេវាមកជួសជុលសម្បុកដើម្បីសាងទ្រនំថ្មីដោយវាពុំបានមើលឃើញម្ដាយដែលកំពុងសង្ងំនៅក្បែរនោះទាំងហេវហត់និងអស់សង្ឃឹមក្រោយពីរុះរើសម្បុកបានមួយសន្ទុះវាក៏ហើរចេញទៅក្រោមក្រសែភ្នែករបស់បក្សីមេដែលតាមសម្លឹងដោយពុំបានស្រែកហៅឬស្ដីបន្ទោសឡើយថ្ងៃចុងក្រោយបក្សីមេងើបសម្លឹងលំហមេឃដោយហេវហត់ដែលក្នុងមួយជីវិតរបស់វាតែងតែសង្ឃឹមថាពួកកូននឹងបានវិលត្រឡប់មកវិញដោយបង្ហាញរូបរាងឲ្យវាបានឃើញហើយវាក៏បានបិទភ្នែកសន្សឹមសន្សឹមដោយគ្មានអ្នកណាដឹងក្រៅពីសរសៃស្មៅនៃសម្បុកចាស់ដែលត្រូវបានកម្លាំងខ្យល់បក់បោកឲ្យរសាត់ម្ដងមួយម្ដងមួយប្រៀបដូចជាសំឡេងស្រែកលីដោយភាពស្ងៀមស្ងាត់ចូលចាំថាការលះបង់មិនមែនពេលណាក៏ត្រូវបានគេចងចាំឡើយតែបេះដូងរបស់ម្ដាយម្នាក់តែងតែទន្ទឹងរង់ចាំទោះបីជាបានដឹងថាគ្មានអ្នកណាម្នាក់នឹងត្រូវបានវិលត្រឡប់មកវិញក៏ដោយ។